ទះដែលគេទុកចោលគឺងាយនឹងមានខ្មោចទៅនៅណាអញ្ចឹងនៅភូមិមួយហ្នឹងភូមិគេហៅភូមិចាស់បុរាណនៅយូរលង់ណាស់មកហើយមានភូមិចាស់មួយស្ថិតនៅតាមជាភ្នំតាមជួរភ្នំតាមជើងជើងភ្នំហើយមានផ្ទះមួយហ្នឹងនៅដាច់ដាច់ស្រយាលពីគេហើយទុកចោលឡើងចាស់ផ្ទះហ្នឹងមាននៅលើផ្ទះហ្នឹងមានបន្ទប់ពីរហើយមនុស្សនៅក្នុងភូមិម្ដុំម្ដុំនោះគេជឿថាផ្ទះនោះមានខ្មោចនៅហើយព្រោះអីចាប់តាំងតែពីម្ចាស់របស់ផ្ទះនឹងម្នាក់នឹងស្លាប់អ្នកភូមិនៅជិតជិតហ្នឹងគេតែងតែលឺឬក៏ជួបរឿងចម្លែកចម្លែកដូច្នេះហើយគេអត់ហ៊ានតំណងផ្ទះនោះឬក៏ទៅជិតផ្ទះនោះទេស្រាប់តែថ្ងៃមួយមានក្មេងប្រុសម្នាក់កម្ពស់មធ្យមទេហើយវ័យជំទង់អាយុប្រហែលជា18 19ឬ20ឆ្នាំដែលតបតែអីប្រហែលខ្ទង់20 22ឆ្នាំដែលតបរៀនចប់ពីភ្នំពេញគេធ្វើដំណើរកំសាន្តបែបផ្សងព្រេងទៅតាមតំបន់នៃសញ្ញាហើយគាត់នឹងគាត់រៀនបកែខាងវិទ្យាសាស្ត្រគាត់ចេះច្រើនគាត់មានឧបករណ៍គាត់មានកាមេរ៉ាគាត់មានឧបករណ៍អេឡិចត្រូនិកផ្សេងៗជាច្រើនហើយគាត់ក៏សម្រេចចិត្តស្រាវជ្រាវអារឿងខ្មោចនឹងទៅព្រោះអីចង់ដឹងតើវាជាការពិតឬយ៉ាងម៉េចព្រោះអីបរិសម្នាក់នោះអត់សូវជឿរឿងខ្មោចទេហើយបរិសម្នាក់នឹងឈ្មោះថាដានគាត់ឈ្មោះដានស្រាប់តែពេលដែលដានណាបរិសម្នាក់ដែលឈ្មោះដានហ្នឹងទៅដល់ផ្ទះហ្នឹងពេលថ្ងៃរសៀលហើយក៏បាននាំយកឧបករណ៍ថតដូចជាអាប្រដាប់ស្រូបសំឡេងកាមេរ៉ាអីផ្សេងៗសិភៅកំណត់ហេតុប្រចាំអីយកទៅជាមួយដើម្បីស្រាវជ្រាវរឿងខ្មោចនឹងផ្ទះនឹងខណៈពេលដែលព្រះអាទិត្យចាប់ដើមលិចពេលនោះមេឃចាប់ដើមត្រជាក់សន្សើមធ្លាក់ខ្យល់បក់តិចតិចហើយស្ងាត់ឈឹងពេលយប់ក្នុងព្រៃផ្ទះដែលដាច់ស្រយាលគឺវាស្ងាត់ចឹងហើយអត់មានអ្នកណាហ៊ានទៅជិះផ្ទះគឺស្ងាត់ណាស់មានតែដានម្នាក់គត់ដែលហ៊ាននៅលើផ្ទះនឹងដោយសារដានអត់ជឿដានបានត្រឹមតែអុចទៀនទេហើយពេលហ្នឹងដានក៏ចាប់ដើមរៀបចំក្រេរៀបចំអាក្រេគេទុកចោលរៀបចំកន្លែងសម្ភារៈអីដេកអីហើយចាប់ដើមសាកសួរសួរវិញ្ញាណខ្មោចសួរអីបែបគេវិទ្យាសាស្ត្រគេសួរទៅដូចថាអត់មានអីមានចម្លើយមានអីទេពេលហ្នឹងស្រាប់តែម៉ោង12យប់រំលងអត្រាស្រាប់តែពេលនោះមានសំឡេងមួយដ៏រន្ធត់កើតឡើងសំឡេងបើកទ្វារដោយខ្លួនឯងងែតព្រៃនៅផ្ទះនោះមានទ្វារដានបិទទ្វារពេលយប់ដល់ពេលស្រាប់តែពេលហ្នឹងទ្វារបើកខ្លួនឯងងែតហើយក៏ឮសំឡេងជើងដើរលើកាន់ចដើត្រឹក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 មកពេលហ្នឹងដានចាប់ដើមព្រឺណាព្រឺឆ្អឹងខ្នងមានអារម្មណ៍ថាខ្លាចហើយប៉ុន្តែចាំមើលសិនស្អីគេពេលហ្នឹងដានចាប់ដើមទាញកាមេរ៉ាចាប់ដើមទាញកាមេរ៉ាទៅថតតើវាមានស្អីក៏ឡើងតែកាមេរ៉ារបស់ដានណាអត់បានថតជើបអីទាំងអស់អត់មានបានថតជើបអីទេពេលហ្នឹងដានក៏សម្រេចចិត្តដេកដោយសារតែយប់ជ្រៅហើយម៉ោង1ហើយខ្ជិលចាំស្រាប់តែពេលដែលដានដេកបិទភ្នែកដេកមានសំឡេងស្រីម្នាក់ណែចាប់ដើមឮសំឡេងស្រីម្នាក់មកហើយណាហើយស្រែកថាសូមគុំចូលសូមគុំចូលខ្ញុំមិនចង់ឃើញអ្នកទេមានន័យថាខ្មោចស្រីនឹងប្រាប់ឲ្យដានកុំឲ្យនៅផ្ទះនោះគេអត់ចង់មានណានៅទេគេអត់ចង់ឃើញមនុស្សនោះទេស្រីអញ្ចឹងដានភ្ញាក់ឮសំឡេងនឹងពេញត្រចៀកបណ្ដោយពេលនោះដានភ្ញាក់ឡើងព្រឺ ហើយមានអារម្មណ៍ថាប្លែកគេមានអារម្មណ៍ថាខ្លាចណាភ្លឺភ្នែកបណ្ដោយហើយក៏ចាប់ផ្ដើមបើកភ្នែកដានចាប់ផ្ដើមបើកភ្នែកពឹបឃើញមនុស្សស្រីបណ្ដោយកំពុងតែឈរនៅខាងមុខបន្ទប់ដានគៀនជាងស្លៀកពាក់ពណ៌ខ្មៅហើយសម្លឹងមករកគាត់ពេលនោះដានសម្រេចចិត្តរត់យកព្រះយករត់យកឲ្យផុតរត់ចុះពីលើផ្ទះឲ្យផុតគ្មានកាន់អីទេរត់យកឬខ្លួនហើយពេលដែលដានរត់ចេញអាទ្វារវាបុករនាំងប៉ាំងប៉ាំងដួលខ្ចាយពេលហ្នឹងស្រាប់តែចៃដន្យអីដានក៏សម្លប់វាទន់ដៃទន់ជើងសម្លប់លុះដល់ព្រឹកឡើងស្លប់មកយប់ព្រឹកឡើងភ្ញាក់ខ្លួនអ្នកភូមិដើរកាត់ទីនោះក៏ឃើញដាននឹងសម្លប់នៅនឹងហើយក៏ងើយលើកមកឃើញមុខស្លេកស្លាំងវាថាអត់មានឈាមមានអីវាថាភ័យខ្លាចពីយប់ស្លក់ស្លុតពេលនឹងមកក៏យកដានទៅព្យាបាលយកអីទៅនៅភូមិទៅចាប់ពីថ្ងៃនោះមកដានមិនដែលហ៊ាននិយាយរឿងនឹងទៀតទេអត់ហ៊ាននិយាយរឿងនឹងទេខ្លាចហើយដានក៏ជឿហើយពេលដានព្យាបាលជាដានក៏យកសភៅកំណត់ហេតុហ្នឹងគាត់ត្រាទុកហើយក៏សេថាខ្មោចគាត់មិនចង់ឲ្យនរណាម្នាក់ស្នាក់នៅនឹងផ្ទះនោះឡើយព្រោះអីខ្មោចនឹងកំពុងតែរងចាំអ្វីមួយដែលមិនទាន់ធ្វើហើយគាត់សេអញ្ចឹងមានន័យថាខ្មោចនឹងអត់ឲ្យណានៅផ្ទះនឹងទេខ្មោចនឹងកំពុងតែរងចាំអ្នកណាម្នាក់ដែលត្រូវទៅបំពេញការងារហើយនឹងមិនដឹងថាគាត់រងចាំអ្នកណាទេព្រោះដានសេតែប៉ុណ្្នឹងទេនេះរឿងនេះបងប្អូនកូនក្មួយអាចចងចាំទុកហើយបើឃើញផ្ទះណានៅឆ្ងាយឆ្ងាយដាច់ស្រយាលអីនៅតាមព្រៃតាមអីកុំចូលទៅប្រទេសផ្ដាស់ណាទី1ខ្លាចមានព្រាបិសាចអីនៅទីនោះទៅវាធ្វើបាបទី2បើសិនជាពេលថ្ងៃពេលអីចឹងខ្លាចមានមនុស្សមិនល្អមនុស្សអាក្រក់ណានៅទីនោះទៅយើងទៅពិបាកមនុស្សមិនល្អនៅទីនោះអាចធ្វើបាបយើងដូចគ្នាដែរអញ្ចឹងយល់ល្អយើងកុំទៅចូលផ្ទះគេទុកចោលប៉ះពាល់ទ្រព្យសម្បត្តិរបស់គេអីអាហ្នឹងរឿងរបស់គេទៅណាយើងដើរចេញឲ្យឆ្ងាយទៅការពារកុំឲ្យកើតរឿងដូចដានអញ្ចឹងណាអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតហើយនឹងរឿងថ្មីៗជាបន្តព្រោះអីពូមានរឿងច្រើនណាស់រឿងពូច្រើនពូដោយសារតែពូនៅក្មេងៗពូចូលចិត្តទៅស្ដាប់ចាស់ៗគាត់និយាយរឿងនិទានរឿងខ្មោចរឿងអីគ្រប់បែបយ៉ាងហ្នឹងស្ដាប់ទៅពូចូលចិត្តស្ដាប់ហើយពូចងចាំវាទុកហើយពូនឹងយករឿងទាំងអស់នេះមកនិទានតប្រាប់ដល់ក្មួយៗទាំងអស់គ្នាហើយសង្ឃឹមថាក្មួយៗជួយចុច Subscribe ហើយដើម្បីទទួលបានរឿងថ្មីៗបន្តទៀតអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀត។